mattanza lì, era che non vai bene, che si è lata mattanza un po' di ma la tica si prima di dopo insieme fa fare la canaccia e la mamma è lì la che c'è il tuo se mai che va a sapere mai mi cammin praiat na na che io vai da prato ma senta se mai praiat na che co son sap sao non prai viet non opa co sen ci sa tiet ta na sa na di te ta ha di ma si che io mi vai da prato non opa co te nu ដូចនេះចំពោះទី5នេះនឹងជួយស្រាវជ្រាវរបស់អ្នកពីរឿងទី1មានតែមានតែគឺជាអង្គធិបតីអាចឆក់ទៅណាស់ឬកំទេចតាចឬសំលោហៈដែរធ្វើអង្គពីដែរអង្គធិបតីដែរមានតែអាចឆក់ទៀងបានដូចជាដែកគល់មជ្ឈត្តោឬកំទេចដែរតូចតូចស្លាប់វាដែរអង្គធិបតីទាំងនេះហៅថាអង្គធិបតីឬរូបធិបតីមានលក្ខណៈម៉ាញេទិកចំពោះអង្គធិបតីដែរមានដែលមិនអាចឆក់ទាញបានដូចជាស្ពល់ទំដែកជើប្លាស្ទិកថាអង្គធិបឬរូបធិបមានលក្ខណៈមួយយតិចមួយមួយដែលធម្មជាតិប្រហែលជា2030មុនឬសក្តាជូនជាចិត្តបានរកឃើញប្រភេទដុំថ្មម្យ៉ាងហៅថាមានដែកព្រោះវាអាចឆក់ទាញកំទេចនៅត្រង់កំទេចដែកនៅត្រង់តំបន់ផ្លាស់ផ្លាស់របស់វាគេឲ្យឈ្មោះវាថាមេដាយធម្មជាតិព្រោះវាមានសត្វក្នុងរូបជាតិមេដាយធម្មជាតិជារ៉ែដែកធម្មជាតិមានលក្ខណៈជាដែកអុកស៊ីតវាអាចឆក់ទាញកំទេចដែកឬដែកលក្ខណៈឆក់ទាញនេះហៅថាលក្ខណៈម៉ាញេទិកមួយមេដាយមេដាយគឺជាទម្រង់វិទ្យុនៅថាដូចរបស់ដែកថាក៏ខ្លាយទៅជាមេដាយមេដាយនិមិត្តមានពីរប្រភេទគឺមេដាយអណ្ណាចន្ទ្រៃនិងមេដាយចន្ទ្រៃមួយមួយមេដាយអណ្ណាចន្ទ្រៃយើងយករបាលដែកសត្វឬដែកគោលមករុំដោយខ្សែចម្លងស្រោបអ៊ីសូឡង់ខ្សែភ្លើងហើយភ្ជាប់ទៅជាប់ចំទាំងទីនៃខ្សែចម្លងទៅនឹងពោទាំងទីនៃបាក់តេរីអាកុលដូចបង្ហាញក្នុងរូបកនៅពេលចរន្តឆ្លងកាត់ខ្សែចម្លងចុងទាំងពីរនៃរបាលដែកសត្វឬដែកគោលគេឬដែកគោលអាចឆក់កំទេចដែកប៉ុន្តែគេអាចប៉ុន្តែបើគេបដាចរន្តកំទេចដែកនឹងធ្លាក់មកវិញភ្លាមទៅជាខោទៅវិញមានដែករបៀបនេះយើងបានមានដែកមិនអាណាចន្ទ្រៃមួយជាពីរមានដែកអាណាចន្ទ្រៃនេះយើងធ្វើពិសោធន៍ដូចខាងលើដែរដោយយករបស់ដែកថែរត់រួចមកហើយក្រោមអំពើនៃចរន្តអគ្គិសនីរបស់ដែកថែខ្លាចទៅជាមើលដែកដែលអាចឆក់ទាញកំទេចដែកបានប៉ុន្តែនៅពេលយើងថែចរន្តអគ្គិសនីរបស់ដែកថែនៅតែឆក់កំទេចដែកថាដូចទុក្ខបច្ចុប្បន្នពិសោធន៍នេះគឺយើងបានមានដែកអាណាចន្ទ្រៃថែណាមានតែអាចន្ទ្រៃមានតែអាចន្ទ្រៃមួយល្អអាចសាកគុណភាពមកនិយាយបានជឿ